เทศกาลกรรมพิเศษไอมิชชั่นบ้านโดนชิมประตูมาโดนในซาเพลย์ที่ทางตรงนั้นจะทาลานโชดการได้จังเต้นเมื่อจะส่งโอนโอนควอดสมาชิกจูนนุ่งเตะและอังนุ่งประดับนั่งบ้านอีกเราบอกจังเอาไว้นะเอาคนช้าเอาคนในปีนี xong chúng ta ra sao con chặt tin nhà sập của ai nhưng mà thiệp tam thao lo mà con bạn bạn thì sáng bạn anh ấy ông sol ông thol ol ông ol ông ol khum o rồi lú khum đồng tuốt sau cặp vuông trái chắp sắp chỉ ti sờ lạnh đặt nó đỏ to ok các bạn cũng vui sao thu คุมโอรลุคุมดำหนักตัวสกปรกร้ายจับฟันจีสลายดำน้องแกน่าเลยนี่ซ้ำเนี่ยไอ้ตาอะไรยังจะมุกไปซูนเนี่ยพมมุกไปทำไม่เสร็จอะไรเคยทำเมาเบียเมากุมเปิลเมาใบให้แต่ใครจับเมาหมาเนี่ยจับเมาใบพลื้อหรือกระปี้พลื้อให้นักนองนี่สตับนมเลยอ่ะสตับไพรเลยอ่ะกุมร้อนเบียนแต่บ้องอมเจ็บปวดมาเยอะเนี่ยบ้องเยอะสายยังนั่นนะบ้องตามเราเนี่ยเดี๋ยวนะมองแล้วมองแล้วอ่อนเลยเนี่ยน้องมองโชว์โชว์โชว์เลยโชว์เลยมองตบทุกเรื่องเลยไม่อย่าเลยนี่ยงเป็นยีซ่าขวบขวานไอสัตว์ตะโกนสลายบ้านเชียงกับบ้านเลยร้อนเจ๊ต่อร้อนเจ๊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 ร
มเจ๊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 บ้องนึงอ้นร้องเจ๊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 บ้องนึงมิงแล้วยิ้มสดใสนะจ๊ะอ้นจ๊ะអរគុណណាអរគុណចា៎ឥឡូវសម្រាប់វិញ្ញាសាចាក់តោះមានសម្បត្តិអាននេះគឺជាពេលវេលាដ៏រន្ធត់មួយនៃកម្មវិធីតម្រូវឲ្យបេក្ខជនទាំង3ក្រុមចូលទៅក្នុងល្អាងភ្នំដងងងឹតដើម្បីស្វែងរកព្រះកេះព្រះព្រំតាមដែលខ្ញុំដឹងពីចាស់ចាស់ឬក៏អ្នកស្រុកដែលរស់នៅទីនេះគឺជាល្អាងភ្នំបុរាណដែលពោពេញទៅដោយវត្ថុស័ក្តិសិទ្ធិសម្រាប់ខ្ញុំសង្កេតឃើញថាងងឹតមែនតើខ្ញុំមិនដឹងថាពួកគាត់ទាំង3ក្រុមអាចធ្វើបានឬយ៉ាងណានោះទេបាទចង់ដឹងសូមអញ្ជើញទៅតាមដានសកម្មភាពក៏ដូចជាការតាំងចិត្តរបស់ពួកគាត់ដូចតទៅសូមអញ្ជើញទៅក្នុងល្អាងនេះចាឥឡូវសម្រាប់វិញ្ញាសាទី2ទៅរកស្វែងរកគេរួចត្រឡប់មករកទីក្រុមខ្ញុំគិតថាបើវិញ្ញាសាសត្វអីរត់អីទៅបីខ្ញុំហត់អីក៏ខ្ញុំអាចផងទឹកបានប៉ុន្តែវិញ្ញាសាមួយនេះគឺត្រូវតម្រូវឲ្យយើងចូលទៅក្នុងល្អាងហើយម៉ោងហ្នឹងគឺយប់មែនតើចាជប់ជ្រៅហើយມັນ10ជាងចូលពី10ហើយបើសិនជាប៉ះអ្នកដែលគាត់មិនសូវខ្លាចគាត់មិនសូវគិតច្រើនគឺអត់បញ្ហាទេប៉ុន្តែដោយសារតែគោរបស់ខ្ញុំគឺគាត់ចំណុចខ្សោយគាត់គឺនៅត្រង់ហ្នឹងគាត់ខ្លាចបាទមនុស្សខ្ញុំគឺខ្ញុំខ្លាចខ្មោចដល់ថ្នាក់ណាខ្ញុំអត់ហ៊ានគេម្នាក់ឯងបើខ្ញុំទៅថតនៅក្រៅខ្ញុំត្រូវគេអត់តើគឺខ្ញុំអត់ហ៊ានគេម្នាក់ឯងក្នុងមួយយប់ខ្ញុំសូមគិតដល់ទល់ភ្លឺទាំងអង្គុយញ៉ាំហើយណាទល់ភ្លឺខ្ញុំគឺខ្លាចខ្មោចប៉ុន្តែវិញ្ញាសាចុងក្រោយនេះគឺធ្ងន់ដោយសារតម្រូវឲ្យយើងចូលទៅក្នុងល្អាងមួយហ្នឹងគឺល្អាងវ័យចំណាស់វ័យចំណាស់ហ្នឹងហើយនៅក្នុងហ្នឹងសភាពគួរឲ្យខ្លាចមែនតើព្រោះខ្ញុំមិនដឹងថាក្រុមការងារគាត់តាក់តៃឬយ៉ាងណាឯងតែដល់ខ្ញុំចូលទៅហ្នឹងគឺមានមនុស្សខ្ញុំឃើញមកតែហៀងខ្លួនមកតែក្នុងចិត្តខ្ញុំខ្លាចខ្លាំងតែបាញ់ខ្ញុំព្យាយាមទប់ពួកមនុស្សគាត់ប្រាប់បងមកថាបងអត់ខ្លាចទេតែបើសិនជាមានអ្នកស្រែកហ៊ីហ៊ូឬក៏យំស្រែកពេញនឹងបងអីខ្លាចគឺទោះយើងអារម្មណ៍យើងក៏ដូចទៅតាមនឹងដែរខ្ញុំចង់ដែរហើយអញ្ចឹងខ្ញុំទប់តែប៉ះបាត់បើខ្ញុំចិត្តអស់អត់ចូលយចិត្តខ្ញុំមកខ្លួនខ្លាំងជាងអាចចាំខ្មោចអីចង់ទៅលេងជាមួយពេលជប់នឹងខ្ញុំខ្លាចខ្ញុំសុំចាញ់ហ្មងបាទបងនិយាយទៅគឺដោយសារតែខ្ញុំមានធ្វើឲ្យរឹងមាំខ្លាំងមែនតើដើម្បីជាគេថាជាជាភាពកក់ក្តៅមួយសម្រាប់ដៃគូរបស់ខ្ញុំបើសិនជាខ្ញុំមានអារម្មណ៍តានតិចនេះខ្ញុំមកជួយគាត់បាក់10ម៉ែត្រ4ជ្រុងណាទៅមុខមួយដល់អល់ទៅណាឯងបងចុះក្រោយតដាក់អមសួរអមទៅណាអមមានសួរអមអមឈ្មោះអមអល់ណាណាអមបាទអមលើខ្ញុំត្រូវចាប់សត្វណាអមសត្វណាអមត្រូវចាប់សត្វអូអីគេណាចាប់តាមចាប់តាមមួយអមណោះចាប់ដាក់អានោះភ្លាមៗអត់អីចាប់ភ្លាមៗចាប់វាភ្លាមៗគាត់ចាប់ដៃតាចាប់ភ្លាមៗក៏វាអត់អីចាប់ទៅពីរនាក់អូវាអត់អីវាអត់អីពីរដាក់ចូលមកនេះបងអត់មានអីនេះដាក់ចូលពពពអានេះជួយចាប់ចាប់អស់បាទនេះចាប់តាចាប់តាតែអត់មាននេះសោះអុយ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 នេះជួយចាប់ចង់រត់តាណាចូលក្នុងម្ដងនេះសិនមកអញចាប់អីតែខាងស្រីខ្លាចឡើងញ័រដៃសក់ព្រោះចាឥឡូវខ្ញុំធ្វើតាទៀតចង់បានញ័រណាបាទបាទចង់បានញ័រណាជើងតោះហេមិនចាក់ទឹកដងអីអូលេងកោចគេហើយមកលេងចាក់ទឹកដងមួយគ្នាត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 ាចាក់ទឹកដងបងចាក់ទឹកដងគូវិញតានេះមកចាក់ទឹកដងណែនេះមកចាក់ទឹកដងគូវិញនិយាយតានេះមកចាក់ទឹកដងចាក់ណែនេះមកចាក់ទឹកដងគូវិញនិយាយតានេះមកចាក់ទឹកដងចាក់ណែនេះមកចាក់ទឹកដងគូវិញនិយាយតានេះមកចាក់ទឹកដងតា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 អង្គ